សួស្ដីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំនឹងជូនអ្នកទាំងអស់គ្នាទៅមើលកប៉ាល់ធំថ្ងៃហ្នឹងគឺចង់ទៅដើរមើលនៅកប៉ាល់ធំចាំមើលដល់កប៉ាល់ចាំខ្ញុំថតកប៉ាល់ឲ្យមើលកប៉ាល់នៅប្រទេសជប៉ុនហើយនៅនេះគឺជាបឹងប៊ីបាកូតែជាភាសាជប៉ុនហើយបឹងនោះគឺធំមែនតើហើយបឹងនេះមកដែរគឺវាគឺជាបឹងដែលធំជាងគេនៅប្រទេសជប៉ុនដូចគ្នាហើយបឹងនេះគឺជាបឹងទឹកសាបគឺជាទឹកសាបទេហើយចំពោះនៅប្រទេសជប៉ុនគឺនៅជុំវិញតែភ្នំខ្លាំងជុំវិញឡោះភ្នំសិតតែភ្នំហើយជុំនៅប្រទេសនេះគឺសិតតែភ្នំម្ដងអត់សូវមានតំបន់រាបស្មើទេលុបលាក់ហើយចំពោះនៅតំបន់ដែលខ្ញុំរស់នៅនេះគឺវាមានភ្ញៀវទេសចរច្រើនហើយក៏មានភ្ញៀវក្នុងស្រុកធ្វើការដើរនៅតំបន់ជុំវិញមាត់បឹងហ្នឹងដោយសារតានៅជុំវិញមាត់បឹងហ្នឹងគឺវាគេសម្អាតហើយគេរៀបចំជាសួនហើយផ្សេងគឺស្អាតមែនតើគេមានកន្លែងចតឡានចតអីដោយសារតែគេរៀបចំស្អាតអញ្ចឹងហើយសម្រាមក៏គេមានការបែងចែកការរៀបចំអីស្អាតអញ្ចឹងទីធ្លារបស់គេគឺល្អហើយក៏មានកន្លែងអង្គុយអីផ្សេងអញ្ចឹងគេមនុស្សចូលចិត្តមកលេងច្រើនហើយចំពោះខែហ្នឹងដែរគឺជាខែក្តៅអញ្ចឹងហើយរុក្ខជាតិហើយផ្សេងគឺវាខៀវស្ងាត់ដែលជារដូវកាលមួយសម្រាប់ឲ្យយើងធ្វើការមើលទេសភាពពណ៌បៃតងនៅតំបន់បឹងនេះហើយในនេះក៏មានស្ពានមួយដែរស្ពានគេកាត់ព្រែកកាត់មាត់បលាយមាត់បឹងបោះហើយថ្ងៃនេះដែរខ្ញុំនឹងជូនអ្នកទាំងអស់គ្នាទៅមើលកប៉ាល់នៅប្រទេសជប៉ុនហើយកប៉ាល់គឺធំមែនតើកប៉ាល់គេហ្នឹងគឺដឹកភ្ញៀវទេសចរពីផ្នែកខាងនោះទៅដល់កណ្ដាលមកជុំអញ្ចឹងទៅដល់ឡើងស្ពាននោះស្ពានមើលឃើញទីនោះទៅដល់ឡើងស្ពានហ្នឹងគេត្រឡប់មកវិញដល់កន្លែងគេវិញគឺមកជុំប៉ុន្តែខ្ញុំអត់ដឹងថាមកជុំមកគេហ្នឹងគឺចំណាយលុយអស់ប្រហែលទេគឺខ្ញុំក៏អត់ដឹងដែរមើលទៅគួរឲ្យចង់ជីដែរប៉ុន្តែដោយសារតាកាលពីខ្ញុំនៅខ្មែរក៏ខ្ញុំធ្លាប់ជីទូកមួយប៉ាមួយអីដែរទូកយើងទៅដាក់មងដាក់ទូចហើយជីហ្នឹងគឺពុលមែនតើហើយជីទូកនេះខ្ញុំធានាដឹងតែពុលទេអញ្ចឹងហើយមានលុយក៏អត់ជីដែរដោយសារតាជីទូកម្ដងគ្លីងខ្លងពុលទៅកោះខ្យល់ហ្នឹងហើយទេសភាពអីស្អាតមែនតើគឺនៅនោះគឺខៀវស្ងាត់មានសួនមានអីចឹងស្រួលយើងចង់រត់ហាត់ហើយនៅកន្លែងនេះក៏មានតាមស្រល់គឺយើងទឿពីដើមស្រល់យើងខ្ពស់តាមស្រល់យើងហើយកន្លែងនេះក៏ជាសួនគេមួយដែរហើយនេះក៏មានបន្ទប់ទឹកគេដែរយំទៅតើជាមួយនឹងកន្លែងមាត់សួនជុំវិញដែលខ្ញុំដើរកាត់ហ្នឹងដូចជាបន្ទប់ទឹកមាន5កន្លែងហើយដូចជាក្នុង
សឹងថា100 ម៉ែត្រគឺមានបន្ទប់ទឹកមួយ100 ម៉ែត្រមានទឹកមួយកន្លែងនេះក៏មានកន្លែងគេអង្គុយលេងដែរអញ្ចឹងមានកន្លែងអង្គុយចង់ភ្ញៀវទេសចរចូលចិត្តមកលេងហើយចំពោះនៅកន្លែងខ្ញុំនេះផងដែរក៏គេស្ទូចត្រីដែរគឺគេអាចស្ទូចត្រីបានប៉ុន្តែចំពោះនៅកន្លែងនេះក៏ខ្ញុំធ្លាប់ស្ទូចដែរតែត្រីហាក់បីដូចជាមិនស៊ីនុយខ្ញុំសោះមិនដឹងថាវាអត់សូវមានទេនៅនេះដោយសារមានមនុស្សស្ទូចច្រើនអូកន្លែងនោះមានស្ពានមួយកន្លែងមានស្ពានមួយអញ្ចឹងចាំមើលដើរទៅមើលមុននឹងទៅមើលកប៉ាល់កន្លែងស្ពានស្អាតអូខ្យល់អាកាសបរិសុទ្ធខ្លាំងហើយនេះយើងមកដល់ឯស្ពាននេះហើយនេះគាត់កំពុងស្ទូចត្រីខ្យល់បរិសុទ្ធចូលដល់ស្ពានហើយនោះយើងចាប់ដាក់មើលឃើញកប៉ាល់តិចៗណាក៏ទៅកប៉ាល់តិចៗប៉ុន្តែយើងមកដល់លើស្ពានសិនមុននឹងទៅមើលកប៉ាល់នៅថ្ងៃនេះដែរគឺអត់សូវមានមនុស្សទេតែសារថ្ងៃហ្នឹងគឺជាថ្ងៃគេធ្វើការហើយខ្ញុំឈប់ចង់ថ្ងៃអង្គារថ្ងៃពុធអញ្ចឹងថ្ងៃនេះគឺជាថ្ងៃអង្គារអញ្ចឹងហើយជាថ្ងៃដែលគេធ្វើការអញ្ចឹងអត់សូវមានមនុស្សទេអញ្ចឹងថ្ងៃហ្នឹងក៏សប្បាយចិត្តដែរដែលសារតែអត់សូវមានមនុស្សតែសារតែចូលចិត្តភាពស្ងប់ស្ងាត់អត់សូវចូលចិត្តភាពអ៊ូអរអ្នកដែលចូលចិត្តភាពស្ងប់ស្ងាត់ទេអញ្ចឹងគឺមកប្រទេសជប៉ុនគឺត្រូវតែសារនៅប្រទេសជប៉ុនអត់មានធំបាយក្ដុងក្ដាំងឬមកក៏អត់មានអ្នកណាមកនិយាយរំខានអីផ្សេងទេគឺគេគ្រប់សិទ្ធគ្នាមែនតើណាមួយគឺជាច្បាប់របស់គេរាជរដ្ឋាភិបាលគេបង្កើតច្បាប់នឹងឡើងអញ្ចឹងប្រជាជនគេគ្រប់ច្បាប់នឹងអញ្ចឹងអត់មានអ្នកណាបំពេញអ្នកណាទេត្រូវតែគ្រប់ទាំងអស់គ្នាចឹងបើយើងមើលទៅកន្លែងនោះទៅគឺឃើញកប៉ាល់ហើយនឹងឃើញអត់កប៉ាល់ធំគឺ4មានកប៉ាល់បលីផងកប៉ាល់ពេទ្យផងអីផ្សេងនោះកប៉ាល់ទេសចរកន្លែងនោះចាំមើលទីទៀតតែខ្ញុំដើរទៅឲ្យមើលឃើញកាន់តែច្បាស់ប៉ុន្តែឥឡូវហ្នឹងគឺមកកន្លែងស្ពាននេះស្ពានគេអូស្ពានគេនៅចូលដល់ក្នុងបឹងតិចដែរបើយើងមើលពីនេះហើយទៅកន្លែងផ្ទះខ្ញុំនោះវិញគឺមើលទៅឃើញអូស្អាតមែនតើអ្នកថាទឹកខាងធម្មជាតិទឹកកន្លកមកវិចអូធ្វើឲ្យចិត្តនេះនឹកដល់ស្រុកកំណើតហើយចំពោះនៅកន្លែងនេះណាគឺជាផ្លូវទូកបងតែគេសម្រាប់ចេញចូលអញ្ចឹងវាផ្លូវទូកកន្លែងនោះក៏មានស្ពានគឺមួយដែរប៉ុន្តែអត់អាចទៅដល់ទេដោយសារតែអត់មានផ្លូវចូលហើយយើងអាចហែលទឹកទៅបានទេជាក់ស្រួលអ្នកនរគ្នាបើចង់បានជាស្ងាត់ស្ងាត់ថាអត់សោះស្រាយគឺមកលេងប្រទេសជប៉ុនហ្នឹងមើលទៅខៀវស្ងាត់ឡើយហើយនៅលើភ្នំផងដែរក៏មានផ្ទះដែរនៅលើភ្នំជនជាតិវណ្ណមែនលើភ្នំក៏នៅដែរអញ្ចឹងយើងដើរទៅមើលកប៉ាល់វិញ
ok chụp nên là cái này các bạn này nè tao nên là nó truy trường thua đồng na từ mưaกับปลาเยอะปลาตอตีanh nhâm tớiนี่คือจะดอเลยโอ้เนื้อไหลนู้ก็มีส่วนสำหรับไปเยอะไอ้เล็กบาลเล็กแบบบ่อหรือมือบางทีบาลตอไอ้หมดขึ้นมัดเพะเยอะไอ้บานแต่ส่งกันคือเธอส่วนสะอาดสะอาดเป็นตัวปิดนี่คือเยอะมาดอลปลาเยอะไงไอ้พวกกระปาลีของได้คือกระปาลีหรือกระปาเป็ดกระปาเป็ดนี่กระปาลีนี่คือcáiเอาโจยthếเอาคือcái hai có đại dương ở đây dương trôi thì phải không không cái gì trai pan bọc quạt ý mà sôi trai nó nồng nồng tí bác cách thả pan về nhỉ tại sao tại vì miền lục đầy gì chứ lại tuột mình lại ấy giống cái chơi chất nợ lại chẹt những tuột mua cái cứ bi bạc cỗ không bi bạc cà rét tuột cái mua tuột cái tuột luôn với con dịch tuột tiếp cho nó cứ mua một cái cứ Rio Grande tuột mình một cái lôi tuột ní tuột trường on ní ba hai thì màn chỉ tuột tới sẽ cho thì tuột tại tôi chỉ mua nâng cá thôi cho ai về đầm miền bọt mưa ECC tam lợi tật tại cái cục cron là bằng bị bạc cổ nó trắng á tại cái ai trời cả chỉ tu vừa cả bọt bắt cái nghe nó không bằng bị bạc cổ đi hay bây giờ lấy mưa lấy sụt CC nó càng khói cứ xã lên đây kê điệp cho massage cho nó từ bộ như từ cho mà lấy ngọn mưa à nông cật tha nâu bật tê dơ nâu bật tê bón cứ miền bằng bị bạc cổ hay nâu bật tê dơ miền bằng tờ lệ sạp và sân chỉ dương tê dơ áp vọt đó là như mình cầm nó tha bà tê dơ áp vọt đôi tê kia đấyยังอาจเพื่อการตัดเจียเธอจีส่วนเพื่อการดีไซน์ดูมัวก็อีกเซ็งๆนะสำหรับnhư từ cho đa trong vinh bằng từ lệ xa bởi trường đá cứ lo mình tẹt đây coi chỉ cầm nứt và nhom cái này cái miếng sun này hay cái miếng cái lại bánh tật bánh AP là cái trứng miếng cam bị thi FCC
lại ní lôi mình tèนี่กลายนี่กลายกี่ทั่วกาบันตกบันไอเปกี่ดับเพลิงได้ตุ๊กเรือมือตุ๊กสะอาดเหมือนแต่ได้เลยนี่คือว่าจะอัดเมนการวิธีไอมือกาประกมไอเซ็งจังเกี่ยตอนปากนี่ก็ลายตักแบบนี้นี่สะอาดเหมือนแต่กี่ชอบสะอาดนี่มีซูนเกี่ยวซูนเกี่ยวมีว่าเนื้อจุ่มเป็นจากออกซูนเกี่ยวพอไปต่อนี่สำคัญเรื่องcái lối này hay dương thua càng coi đi tới hay thọt một càng coi đi tới kinh xa lên thế xa xa tập ca thì nhom cứ xa thì nhom trong ai mua tê phiệt thì ăn trong ai mua mốc nhom thì còn to bị đau mua tủ hái lời nhưng mà đo lên rồi ní cứ chỉ có bà phun đi muối đây chỉ có bà tê chó hỏi chụp bùa có bà đi pí cứ có bà tê chó mới đái hỏi miền tung chiết và tê Japan nơi chôm này hỏi nơi càng còi đi nhom phong đái cứ chỉ cần lại này kia cho mua đây tầm rong chua cho nơi nông có bà nằm bầy vừa cả mưa từ hiệp nơi nôngโจกับป้าเมื่อกาเมื่อเตสเพียบหมอมือขางเลือหมอเป็นเตสเพียบไปขางขนมได้ไปยังมือปีขนมบังหมอเว้นคือเวียสอาดปันนาใช่ไหมให้นำเนื้อกี่จังประโดอารมณ์ที่กับป้าไอ้เซ่เซ่โอ้กับป้าลูกสะอาดป้าไม่สะอาดเหมือนแต่คือกับป้าไม่นี่คืออะไรเหมือนแต่คือเอาหนักฮาดูแกะทมอมพูดอย่างเงี้ยแต่สะอาดchân này là dần từ đó thì lại là thắt đi xài đấy cứ sang thắt đôi chặt mò là thân là không đã quên một cái ngọt đấy kìa cái trò chỉ cặp bàn này cái miên sam miên ấy nhớ đôi nơi tha kia nó restaurant này chẳng hạn sao mình tệ anh ấy lại cái trò trong video giống như phần năng tế chụp này là video gara chụp của bà này bye bye